Zoo 57 ត្រូវ បាន រង ការ វាយ ប្រហារ ឆេះ យ៉ាង សន្ធោ សន្ធៅ ដោយ drone រយៈ ចម្ងាយ ឆ្ងាយ នៃ ប្រទេស អ៊ុយក្រែន បើ ការ វាយ ប្រហារ ទាំង កណ្ដាល អាធ្រាត កាល ពី យប់ ថ្ងៃ ទី 9 សីហា និបយោង តាម សេចក្តី រាយ ការ របស់ កងទ័ព អ៊ុយក្រែន និង ការ ចុះ ផ្សាយ លើ បណ្ដាញ សង្គម Telegram យោង តាម ប្រភព ទាំង អស់ នេះ មូលដ្ឋាន ទ័ព អាកាស របស់ រុស្ស៊ី វា ស្ថិត នៅ ចម្ងាយ 280 គីឡូម៉ែត្រ ពី ព្រំដែន នៃ ប្រទេស អ៊ុយក្រែន វា ជា មូលដ្ឋាន របស់ ក្រុម ប្រភេទ យន្តហោះ ប្រភេទ Zhu Sukhoi វា មាន ទាំង យន្តហោះ Zhu 57 Zhu 30 Zhu 34 Zhu 35 និង MiG 31 ប៉ុន្តែ យន្តហោះ ដែល រង ការ វាយ ប្រហារ នោះ គឺ Zhu 57 យន្តហោះ ទាំង អស់ នេះ ហើយ ដែល រុស្ស៊ី បើក ប្រតិបត្តិ ការ វាយ ប្រហារ ទៅ លើ ទី តាំង នៃ កង ទ័ព អ៊ុយក្រែន drone រយៈ ចម្ងាយ ឆ្ងាយ របស់ អ៊ុយក្រែន វាយ ប្រហារ លើ មូលដ្ឋាន ទ័ព របស់ រុស្ស៊ី នៅ Liptex បតាម សេចក្តី រាយ ការណ៍ ឲ្យដឹង ថា យន្តហោះ ចម្បាំង របស់ រុស្ស៊ី Zhu 57 រង ការ ខូច ខាត យ៉ាង ធ្ងន់ ធ្ងរ យោង តាម សារ ព័ត៌ មាន Defense Express ឲ្យដឹង ថា ការ វាយ ប្រហារ ដ៏ ខ្លាំង ក្លា នេះ អ៊ុយក្រែន បើក ការ វាយ ប្រហារ ដោយ drone រាប់ សិប គ្រឿង ហើយ ការ បើក ការ វាយ ប្រហារ នេះ នៅ ពេល ដែល កង ទ័ព អ៊ុយក្រែន និង ក្រុម ចារ កម្ម របស់ អ៊ុយក្រែន បាន ទទួល បាន ប្រភព ចារ កម្ម ពី ខាង ក្នុង នៃ ទឹក ដី រុស្ស៊ី នាយសេនាធិការ របស់ កង ទ័ព អ៊ុយក្រែន បាន បញ្ជាក់ ថា ការ វាយ ប្រហារ នេះ ក៏ drone របស់ អ៊ុយក្រែន បើក ការ វាយ ប្រហារ ចំ ទី តាំង ស្តុក គ្រាប់ របស់ រុស្ស៊ី នៅ តំបន់ មូលដ្ឋាន ទ័ព អាកាស របស់ រុស្ស៊ី នៅ Lipetsk ផង ដែរ នេះ អញ្ញា ធន នៅ ក្នុង តំបន់ បាន បញ្ជាក់ ពី ការ វាយ ប្រហារ នេះ ផង ដែរ ហើយ បាន បញ្ជាក់ ពី ការ ចម្លៀស ប្រជា ជន នៅ តំបន់ ដូច ជា បន្ទាន់ ក្រុមហ៊ុន ផ្កាយ រណប NASA របស់ សហរដ្ឋ អាមេរិក បាន ចាប់ រូបភាព អំពី ការ ខូច ខាត ធ្ងន់ ធ្ងរ បង្ក ឡើង ដោយ ការ វាយ ប្រហារ ដោយ drone របស់ អ៊ុយក្រែន ចូល ទៅ មូលដ្ឋាន ទ័ព អាកាស របស់ រុស្ស៊ី នៃ មូលដ្ឋាន យន្តហោះ ចម្បាំង ប្រភេទ Zhu និង ប្រភេទ Zhu 34 Zhu 35 MiG 31 Zhu 30 និង Zhu 57 នេះ ការ វិភាគ របស់ អ្នក ស្រាវ ជ្រាវ ឲ្យ ដឹង ថា drone របស់ អ៊ុយក្រែន ដែល បាញ់ ចេញ ទៅ លើ ទី តាំង របស់ កង ទ័ព រុស្ស៊ី រហូត ដល់ ទៅ ជិត 300 គីឡូម៉ែត្រ ខាង ក្នុង នៃ ទឹក ដី របស់ រុស្ស៊ី នេះ គឺ បាញ់ ចេញ ពី កង នាវា drone សមុទ្រ របស់ អ៊ុយក្រែន មូលដ្ឋាន ទ័ព អាកាស លីមពីក របស់ រុស្ស៊ី នេះ វា ជា ចំណុច យុទ្ធ សាស្ត្រ របស់ រុស្ស៊ី ដែល ដាក់ តាំង ប្រភេទ Zhu 30 Zhu 34 Zhu 35 និង Zhu 57 ដែល វា ស្ថិត នៅ ចម្ងាយ តែ 280 គីឡូម៉ែត្រ ពី ព្រំដែន នៃ ប្រទេស អ៊ុយក្រែន ហើយ ងាយ ធ្វើ ការ ហោះ ហើរ វាយ ប្រហារ ទៅ លើ លំហ អាកាស នៃ ប្រទេស អ៊ុយក្រែន ចាប់ តាំង ពី រុស្ស៊ី បើក ប្រតិបត្តិ ការ វាយ លុក ទ្រង់ ទ្រាយ ធំ ទៅ លើ ទឹក ដី អ៊ុយក្រែន គឺ មូលដ្ឋាន ទ័ព អាកាស របស់ រុស្ស៊ី ជា សម្បុក របស់ Zhu 30 Zhu 34 35 គឺ Zhu 57 នេះ គឺ រុស្ស៊ី បាន កំណត់ ថា ជា មូលដ្ឋាន យុទ្ធ សាស្ត្រ របស់ កង ទ័ព អាកាស របស់ ខ្លួន នេះ ហើយ នៅ ទី នោះ ក៏ ត្រូវ បាន រាយ ការណ៍ មក ថា រុស្ស៊ី ដំឡើង ប្រព័ន្ធ ការពារ ដែន អាកាស ដើម្បី ការពារ តំបន់ របស់ រុស្ស៊ី ជា យន្តហោះ ចម្បាំង ទំនើប ចុង ក្រោយ របស់ រុស្ស៊ី ផង ដែរ នេះ នៅ តំបន់ នេះ គឺ នៅ មូលដ្ឋាន ទ័ព របស់ រុស្ស៊ី Lipetsk នេះ រុស្ស៊ី តែង តែ វឹក វើន កង ទ័ព របស់ ខ្លួន ក្នុង ការ វឹក វើន បើក បរ យន្តហោះ Zhu 30 Zhu 34 Zhu 35 និង Zhu 57 កាលពី ថ្ងៃ ទី 9 សីហា នាយ សេនាធិការ របស់ កង ទ័ព អ៊ុយក្រែន បាន បញ្ចេញ សេចក្តី រាយ ការណ៍ របស់ ខ្លួន ដែល បញ្ជាក់ ថា មូលដ្ឋាន ទ័ព របស់ រុស្ស៊ី នេះ រង ការ ឆេះ យ៉ាង ធ្ងន់ ធ្ងរ ដោយ ការ វាយ ប្រហារ របស់ drone ជា លក្ខណៈ ដែល drone របស់ អ៊ុយក្រែន បញ្ចេញ បើ ការ វាយ ប្រហារ ទ្រង់ ទ្រាយ ធំ ជា ថ្មី ម្ដង ទៀត តែ យ៉ាង ណា មិន ទាន់ មាន សេចក្តី រាយ ការណ៍ ថា drone របស់ អ៊ុយក្រែន ដែល បើក ការ វាយ ប្រហារ នេះ ត្រូវ បាន បាញ់ ទម្លាក់ ចំនួន ប៉ុន្មាន គ្រឿង នោះ ទី ដោយ ប្រព័ន្ធ ការ ពារ ដែន អាកាស របស់ រុស្ស៊ី រុស្ស៊ី ក៏ មិន បាន ធ្វើ ការ ប្រកាស អំពី ការ វាយ ប្រហារ ដោយ drone របស់ អ៊ុយក្រែន ចំ សម្បុក នាយ យន្តហោះ ចម្បាំង Zhu 30 Zhu 34 Zhu 35 និង Zhu 57 នោះ ទី ប៉ុន្តែ រុស្ស៊ី ទទួល ស្គាល់ ថា ដំណាក់ ការ ចុង ក្រោយ នេះ អ៊ុយក្រែន បាន បើក ប្រតិបត្តិ ការ វាយ ប្រហារ ដោយ drone រយៈ ចម្ងាយ ឆ្ងាយ ចូល ទៅ ទី តាំង របស់ រុស្ស៊ី ហើយ ចុង ក្រោយ នេះ អ៊ុយក្រែន បាន បើក ការ វាយ ប្រហារ ដោយ drone នោះ រហូត ដល់ បាញ់ ចំ ទី តាំង ស្តុក ប្រេង ដ៏ ធំ និង បាញ់ ចំ រោង ចក្រ ចម្រាញ់ ប្រេង ដ៏ ធំ ទី 3 របស់ រុស្ស៊ី គឺ Gazprom ផង ដែរ អ៊ុយក្រែន បាន បង្ហោះ drone យោធា របស់ ខ្លួន បើក ការ វាយ ប្រហារ រហូត ដល់ ទៅ ទី ក្រុង Moscow ក៏ មាន ផង ដែរ ការ ដែល អ៊ុយក្រែន បើក ហោះ ហើរ ដោយ drone រយៈ ចម្ងាយ ឆ្ងាយ របស់ ខ្លួន វាយ ប្រហារ ដល់ ទៅ ក្នុង
ងទឹកដីនៃប្រទេសរុស្ស៊ីហក់បានដល់ទៅជាង 1,000 គីឡូម៉ែត្រនោះហើយបើកការវាយប្រហារបានទៀតផងនោះនាំឲ្យអ្នកសង្កេតការណ៍មើលឃើញអំពីភាពខ្សោយរបស់រុស្ស៊ីចំពោះការប្រព្រឹត្តការបាញ់ប្រហារទម្លាក់ drone របស់អ៊ុយក្រែនចំពោះខែលការពារដែនអាកាសរបស់រុស្ស៊ីគឺមានចំណុចខ្សោយខ្លាំងរុស្ស៊ីមានប្រព័ន្ធការពារដែនអាកាសទំនើបចុងក្រោយរបស់ខ្លួនគឺប្រភេទ S400 និង F500 តែខែលការពារដែនអាកាសរបស់រុស្ស៊ីពីរប្រភេទនេះវាមានសមត្ថភាពខ្លាំងក្នុងការបាញ់ស្កាត់គ្រាប់មីស៊ីលនិងបាញ់ទម្លាក់យន្តហោះចំពោះ drone របស់អ៊ុយក្រែនมันមានតម្លៃថ្លៃពេកនោះទីបើធៀបនឹងគ្រាប់មីស៊ីលរបស់រុស្ស៊ីគឺខុសគ្នាឆ្ងាយណាស់អ្នកជំនាញមើលឃើញថារុស្ស៊ីទំនងមិនទាន់មានប្រព័ន្ធការពារដែនអាកាសប្រភេទ Lazia នោះទីនៅគណៈដែលពួកប្រចាំប្រទេសមានប្រព័ន្ធការពារដែនអាកាសប្រភេទ Lazia នេះរួចទៅហើយអង់គ្លេសមានប្រព័ន្ធការពារដែនអាកាសបាញ់ដោយកំភ្លើង Lazia ទៅហើយសហរដ្ឋអាមេរិកក៏បានបញ្ជូនប្រព័ន្ធការពារដែនអាកាសបាញ់ដោយអាវុធឡាស៊ែរទៅឲ្យអ៊ុយក្រែនផងដែរអាវុធឡាស៊ែរវាងាយបាញ់ទម្លាក់បំផុតបើ drone របស់ភាគីម្ខាងទៀតធ្វើការហោះហើរចូលទៅលំហអាកាសរបស់ខ្លួននោះតែយ៉ាងណារុស្ស៊ីក៏ធ្លាប់អះអាងដែរថាការវាយប្រហាររបស់រុស្ស៊ីដោយ drone ភាគច្រើនត្រូវបានកងទ័ពអាកាសរបស់អ៊ុយក្រែនបាញ់ទម្លាក់ស្ទើរតែទាំងអស់រុស្ស៊ីក៏តែងតែបើកការវាយប្រហារយ៉ាងសន្ធឹកសន្ធាប់ដោយ drone និងមីស៊ីលចូលទៅទឹកដីនៃប្រទេសអ៊ុយក្រែនរុស្ស៊ីបញ្ចេញ drone ទៅវាយប្រហាររដ្ឋដល់រដ្ឋធានីគីវនៃប្រទេសអ៊ុយក្រែនផងដែរម្ដងរុស្ស៊ីបើកការវាយប្រហារដោយ drone យ៉ាងតិច50គ្រឿងប៉ុន្តែអ៊ុយក្រែនអះអាងថា drone របស់រុស្ស៊ីត្រូវបានបាញ់ទម្លាក់យ៉ាងតិច 90% នៃការហោះវាយប្រហាររបស់ drone នៃប្រទេសមហាអំណាចនេះសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនក៏គេរាប់បញ្ចូលជាសង្គ្រាម drone ផងដែរដែលជាលើកដំបូងហើយពិភពលោកចាប់ផ្ដើមប្រើប្រាស់អាវុធប្រភេទនេះចាប់តាំងពីសង្គ្រាមលោកលើកទី2ដើមឡើយរុស្ស៊ីបើកការវាយប្រហារដោយ drone ចូលទៅខាងក្នុងនៃទឹកដីអ៊ុយក្រែននោះគឺ drone ផលិតនៅប្រទេសអ៊ីរ៉ង់ហើយក្រោយមកអ៊ុយក្រែនស្វាស្វែងរក drone ពីពួកប្រចាំប្រទេសរហូតដល់ពួកប្រចាំប្រទេសបញ្ជូន drone រាប់រយគ្រឿងទៅឲ្យអ៊ុយក្រែនចុងក្រោយនេះអ៊ុយក្រែនបានផលិត drone របស់